ើអ្នកណាជាអ្នករំដោះប្រទេសបារាំងចេញពីហ្វាស៊ីរបស់អាល្លឺម៉ង់អ្នកដែលបានរំដោះប្រទេសបារាំងចេញពីហ្វាស៊ីរបស់អាល្លឺម៉ង់គឺប្រធានាធិបតីសាលដឺហ្គោលដោយមានជំនួយពីសម្ព័ន្ធមិត្តអង់គ្លេសនិងសហរដ្ឋអាមេរិក